គេមានវ័យ22ឆ្នាំកម្ពស់1ម៉ែត្រ64ទម្ងន់51គីឡូក្រាមគេមានស្រុកកំណើតនៅក្នុងភូមិទួលព្រំឃុំកកោះស្រុកមួងឬស្សីខេត្តបាត់ដំបងរង្វាន់នៃការប្រកួតនៅលើសង្វៀន79ដងឈ្នះ67ដងចាញ់12ដងមិនដែលស្មើធ្លាប់ប្រដូលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតបានចំនួន10ដងជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបតាព្រំមានជ័យលោកគ្រូបង្ហាត់គឺលោកមាសសុក្រីអស់លោកស្រីនៅកញ្ញាសូមស្វាគមន៍អ្នកប្រដាល់វ័យក្មេងមានលទ្ធចិត្តស្លុយហឹមសេរីបង្គោលខៀវវ័យ28ឆ្នាំកម្ពស់ 1.62 ទម្ងន់51គីឡូក្រាមដូចគ្នាប្រវត្តិការប្រកួតធ្លាប់ប្រកួតបាន87ដងឈ្នះ75ដងចាញ់10ដងនិងស្មើ2ដងធ្លាប់ប្រដូលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតបានចំនួន5ដងលោកគ្រូបង្វឹកបាទលោកគ្រូបង្វឹកគឺលោកថាន់វ៉ាន់លេកអរលោកលោកស្រីនៅកញ្ញាសូមណែនាំឲ្យស្គាល់កីឡាករនៃព្រះរាជាណាចក្រថៃកណ្ដាប់ដីបំបែកប្រតិភិសេនថាណុងបាទរីទស្សនាដូចតទៅទី1 round 1គូសងសឹកទឹកទី1 round 1ហេហ៊ានយ៉ាងអង់គ្លេសតាមគេបាទមកទស្សនាការប្រកួតយ៉ាងជក់ចិត្តដិតអារម្មណ៍បាទឥឡូវនេះចាប់ផ្ដើមហើយបាទសូមកុំបែភៈងាកនេត្រាទៅណាបាទសូមមើលឲ្យចំកញ្ចក់ទូរទស្សន៍បាទរាក់ឆ្វេងមកជើងទៅលើហឹមសេរីបាទអពុះកពោហ្នឹងគេថាមលមីលក្រូចពីគ្នាទេបាទលោកយល់ម៉ាត់ឆ្វេងម្ដាយប៉ាត់នៅស្រាលស្រាលនៅឡើយទេដំបងដំបងនេះមិនទាន់ខ្លាំងទេបាទមើលចំហសេនថាណុងនេះហាក់បីជាមិនកោតញញើតខឹមសេរីទេបាទបើវ័យនឹងខុសគ្នាច្រើនដែរប៉ុន្តែសេនថាណុងឲ្យលាក់មកហ្នឹងឲ្យដាក់តាម28ទៅតាមប៉ិតអូច្រើនជាងហ្នឹងរាក់ឆ្វេងហើយហឹមសេរីនេះសិនមកគេតែ22ហ្នឹងទេបាទសេនថាណុងនេះគឺជាម្ចាស់ខ្សែក្រវ៉ាត់នៅប៉ុស្តិ៍លេខ3នៅថៃបាទខ្សែក្រវ៉ាត់ប្រភេទទម្ងន់51ខ្វៃរៀបដូចកន្ទែលដែរហើយឆ្វេងមាត់ឆ្វេងបាទយកនឹកដល់គីឡូ51នឹកឃើញឈូកច័ន្ទសុភ័ក្របាទឥឡូវមានប្រពន្ធហើយការហៅម្បានទៅចូលរួមឥឡូវអត់ឃើញមកយកចំណងដៃទៀតបាទញ៉ារលឈូកច័ន្ទសុភ័ក្របងគីឡូ51ចំនួនឈូកច័ន្ទសុភ័ក្រវាយរៀបដូចកន្ទែលឈូកច័ន្ទសុភ័ក្រនឹងហឹមសរៃនេះសិស្សរួមគ្រូបាទហាត់ជាមួយនឹងលោកមាសសុក្រីគាត់ឆ្វេងស្ដាប់មកជើងទៅលើសេនថាណុងគាត់ឆ្វេងសងមាត់ឆ្វេងម្ដាយវិញញ៉ែមាត់ឆ្វេងសងហើយស្វែងម្ដាយទៀតប៉ះយ៉ាគាត់ស្ដាប់មកជើងមាត់ឆ្វេងទៅគាត់ឆ្វេងវិញយាយភាក់ឆ្វេងមកជើងចូលកដាលដើមទ្រូងអាយូយលេងឈឺឈឺហឹមសេរី3ឆ្នាំកន្លងមកហើយគំនុំមិនទាន់បានសងសឹកបាទមាត់ឆ្វេងម្ដាយគាត់ឆ្វេងមកជើងមកវិញគីឡូញ៉ែឆ្វេងឆ្វេងឆ្វេងយ៉ាកណ្ដាប់ដៃរហ័សណាស់ដូចពោះកកកកចឹងមកចាប់ចាប់ចាប់ទៅគីឡូគីឡូរៀងខ្លួនឡើងគុំជ្រុំជើងសម្លឹងមុខពុតពេនអេនអនណែឆ្វេងទៅស្ដាប់មកយ៉ាដោះដូរគ្នាយ៉ាឆ្វេងមកជើងទៅលើសេនតាណុងសេនតាណុងដើរចូលព្រមសេរីធាក់ឆ្វេងកាត់មកដល់ចូលគៀកអូរូបញើក្តីនឹកលឹកដល់អាដាមបងលីកំសោបងសោសុខសប្បាយបងសំឡាញ់នឹកលឹកណាស់បាទពេលណាមកនេះនឹងប្រហែលជាកំពុងតែទស្សនាយ៉ាងជក់ចិត្តដិតអារម្មណ៍ហើយសូមគោរពញើជូនដល់បងជាទីស្រឡាញ់អាដាមបងលីកំសោក៏ដូចជាបងថនបាទញើក្តីនឹកលឹកពីចម្ងាយហើយជូនពរបងសុខភាពល្អបាទទឹកទី1ត្រពុកបាទទស្សនាទឹកទី2គូសងសឹកមិត្តភាពបាទមិត្តភាពអន្តរជាតិទី1ណែកណាត់ដៃដោះដូរហើយផ្ញើជូនដល់បងប្អូនប្រិមត្តទូរទស្សនិកជននៅកំពង់ទស្សនានៅឯ Blue Star Steam Sauna នៅក្រុងតាខ្មៅខេត្តកណ្ដាលផងបាទហាមទឹកក្តៅទឹកត្រជាក់បណ្ដាអញ្ចឹងទៅឆ្លៀតមើលទូទោះមានដល់2ហ្នឹងលើ Live Steam ហ្នឹងបាទម៉ាត់ឆ្វេងឆ្វេងតត់ស្ដាំសងមកជើងវិញ
មាត់ឆ្វេងភាក់ឆ្វេងសងចលោតស្ដាំមកជើងចូលក្រោមឃ្លៀកណែណែឆ្វេងស្ដាំកណ្ដឹបដៃសិនតនុងដាឆ្វេងឆ្វេងតស្ដាំមកជើងប៉ាត់អីយូលន់ឌឺរន្ទះខែចែតហ្នឹងមកហែស្ដាំទៅលើសិនតនុងសិនតនុងបញ្ជូនក្រាប់ដៃឆ្វេងរុលរុលចេញទៅឲ្យដោះខ្លួនចលោចលោហឹមសរីគៀងតឆ្វេងមកជើងទៅលើសិនតនុងសេនតនុងប្រុងអាយ៉ាកាត់ចន្ទុលរំលំដើមតែចំឬកែវមមមកងារលំទេវិញតស្ដាំទៅលើសេនតនុងតាចូលមកទៀត3ឆ្នាំកន្លងផុតទៅតឆ្វេងមកជើងប៉ះខុំហឹមស្រីនៅតាចូលសំសំសំសេនតនុងធាក់កាត់ហឹមស្រីតស្ដាំសងតស្ដាំកាប់ចានប៉ះខុំអូហូល្អមែនតើមកឆ្វេងឆ្វេងឆ្វេងកែងបាត់ស្ដាំវិញថយផុតដើរចូលកណ្ដាប់ដៃស្រាំបោះជង្គង់ឆ្វេងអាយូតុតឆ្វេងកងស្មងដើរចូលតុតឆ្វេងកណ្ដាប់ដៃឆ្វេងស្រាំទៅលើសិនធនុងរះស្រាំមកជើងចូលចុងនឹងហើមហឹមស្រីដើរចូលតុតស្រាំទៅលើសិនធនុងទៀតដើរចូលដើរចូលកណ្ដាប់ដៃតុតស្រាំថែមទៀតទៅលើសិនធនុងអាយ៉ាប្រហែលជាអាចមានសង្ឃឹមអាយយយដើរចូលចូលនឹងប្រយ័ត្នប្រយែងប្រយ័ត្នអាយយទឹកស្ដាំមកជើងនេះទៅលើសេនតនុងសេនតនុងហាក់បីដូចជាមានបញ្ហាផ្នែកខាងក្រៅមកយើងចាំមើលបន្តទៀតមិនទាន់ទៅជាអីយ៉ាងណានៅឡើយទេសើចឆ្វេងដើរចូលញាក់ញាក់ទឹកឆ្វេងមកជើងទៅលើសេនតនុងសេនតនុងដើរចូលដើរចូលប្រដូកណ្ដាប់ដៃខៅស្ដាំឆ្វេងទឹកឆ្វេងអេខៅឆ្វេងថែមស្ដាំទៅលើហឹមស្រីហឹមស្រីមាត់ឆ្វេងសេនតនុងធាក់ឆ្វេងណែមាត់ឆ្វេងឆ្វេងតុតស្ដាប់ថយផុតអូហូយឆ្វេងឆ្វេងឆ្វេងតុតស្ដាប់ណែតើការសងសឹកលឹងនេះនឹងណែដែរអូយកណ្ដាប់ដៃសេនតនុងឡើងរង្គើហើយយកឆ្វេងតុតឆ្វេងទៅលើហឹមស្រីហឹមស្រីដើរចូលសឹមសឹមសឹមតុតស្ដាប់មកជើងទៅលើសេនតនុងអ្នកឆ្វេងបាទទឹកទី2ត្រូវបៃតងក៏ស្អាតណាស់ដែរបាទបាទឥឡូវមើលសួរសណ្ឋានទឹកទី3បង្គុលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបាទហឹមសរីបង្គុលខៀវសិនតនុងជាកីឡាករនៃព្រះរាជាណាចក្រថៃស្ដាំស្ដាំអ្នកកាត់ប្រោយហឹមសរីចូលគៀមាត់ឆ្វេងប៉ាឃុំដើរចូលធាក់ហឹមស្រីតុបឆ្វេងទៅលើសេនតនុងសេនតនុងប្រើក្រាប់ដៃស្ដាំមកហៅឆ្វេងណែហៅស្ដាំមួយឯហឹមស្រីល្អមែនទែនបែកទឹកខ្សែរាក់ឆ្វេងកាត់មកហើយសេនតនុងមកចិត្តតាត់ស្ដាំហឹមស្រីតុបឆ្វេងអូហូដល់ចង់ខ្ជើចហើយដើរចូលបុកតែវ៉ាលោចលោចលោចលោបោះឆ្គងឆ្វេងមួយហៅឆ្វេងម្ដាយវិញទៅលើស្រីសើចឆ្វេងថែមស្ដាំកណ្ដាប់ដៃស្ដាំស្រីចេញវិញតុបស្ដាំកាត់ត្លាចខៅស្ដាំម្ដាយទៀតអាយូយបែកទឹកខ្សែតែម្ដងអែកែងទុលកែងលោចលោចលោតុបស្រាំមកជើងរិចស្រាំម្ដាយត្រឡប់ទៅវិញតុបស្រាំកាត់ត្លាចចាប់ជើងបានខៅស្រាំពីរដៃត្រឡប់មកវិញយ៉ាដរិចស្ដាប់ឆ្វេងឆ្វេងឆ្លោអែកែងមុខកណោតចូលភ្លុកណែឆ្វេងម្ដាយអាយ៉ាតុបស្រាំទៀតតុបឆ្វេងទៀតអាយ៉ាទៅទៅហើយអូអញ្ញាកណ្ដាលរាប់បាត់ទៅហើយអាចនិយាយបានថាហឹមសរីគេអាចសងសឹកបានសម្រេចហើយមើលទៅដូចជាធ្ងន់ធ្ងរហើយបើនៅតែបន្តទៀតក៏ជឿថានឹងរបួសធ្ងន់ណាស់ប្រហែលជាមិនអាចទេបាទអញ្ញាកដាលសុំពិនិត្យមុខរបួសបន្តិចសិនបាទប្រហែលជាមិនអាចបន្តបានទេឬក៏យ៉ាងណាបាទអូយបែកធ្មេញបាត់ហើយអញ្ញាកដាលបញ្ឈប់ទៅហើយបាទមិនអាចបន្តទៀតបានទេឥឡូវនេះគឺបានន័យថាហឹមសេរីគេសងសឹកបានសម្រេចហើយបានន័យថាគេអាចសាងនៅកំណត់ត្រាថ្មីស្ដារកិត្តិយសបានបន្ទាប់ពីចាញ់កាលពី3ឆ្នាំមុនគឺហឹមសេរីសន្លប់នៅក្នុងទឹក4ឥឡូវនេះហឹមសេរីសងសឹកមកវិញគឺធ្វើឲ្យបាទសេនតនុងនឹងត្រូវបានអាជ្ញាកណ្ដាលបញ្ឈប់នៅក្នុងទឹកទី3បាទនេះជាលទ្ធផលបាទមានបញ្ហាជើងធ្ងន់ធ្ងរហើយបើតាមមើលសភាពនេះបាទអញ្ចឹងបានអាជ្ញាកណ្ដាលគាត់មានសិទ្ធ